អ្នកជំនាញផ្នែកច្បាប់អន្តរជាតិលើកឡើងថាគណៈបកភ្លើងទៀនដែលមានអតីតមេដឹកនាំបកប្រឆាំងលោកសំរងស៊ីបញ្ជាពីក្រោយមិនមែនជាគណៈបកប្រឆាំងដ៏ធំសម្រាប់ឲ្យពលរដ្ឋខ្មែរចូលរួមនោះទេប៉ុន្តែជាគណៈបកនយោបាយដែលដើរដល់ផ្លូវទាល់ច្រកតែប៉ុណ្ណោះអ្នកជំនាញផ្នែកច្បាប់អន្តរជាតិកញ្ញាសេងធីរីបានលើកឡើងក្នុងកិច្ចពិភាក្សាក្នុងកម្មវិធី Idea Talk នៃសារព័ត៌មាន The Cambodia Daily កាលពីរាត្រីថ្ងៃទី1ខែកុម្ភៈម្សិលមិញថាការដឹកនាំនយោបាយរបស់លោកសំរងស៊ីគឺមិនមានភាពច្បាស់លាស់នោះទេព្រោះថាលោកសំរងស៊ីមិនគួរជំរុញឲ្យមានគណៈបកនយោបាយចូលរួមប្រកួតប្រជែងជាមួយរដ្ឋាភិបាលដែលខ្លួនចោទថាមិនស្របច្បាប់នោះឡើយកញ្ញាសេងធីរីលើកឡើងថាជំរឹះល្អសម្រាប់ជាពលរដ្ឋខ្មែរនឹងការធ្វើសកម្មភាពប្រឆាំងជាមួយគណបកដែលលោកសំរងស៊ីតែងតែចោទថាជារដ្ឋាភិបាលមិនស្របច្បាប់នោះមានវិធីល្អតែម្យ៉ាងគត់គឺនាំគ្នាធ្វើពហិការមិនចូលរួមបោះឆ្នោតនេះជាដាច់ខាតក្នុងនេះគឺទុកឲ្យគណបកកាន់អំណាចរបស់លោកហ៊ុនសែនចូលរួមការបោះឆ្នោតតែម្នាក់ឯងប៉ុណ្ណោះអ្នកជំនាញផ្នែកច្បាប់រូបនេះបញ្ជាក់ថាការជំរុញឲ្យមានគណបកនយោបាយពីសំណាក់លោកសំរងស៊ីដូចជាគណបកភ្លើងទៀនដែលគ្រាន់តែជាគណបកតេឡេឬធ្វើតាមបញ្ជាត្រាប់តាមបញ្ជាដើម្បីចូលរួមការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នៅពេលខាងមុខនេះគឺជាការបង្កឲ្យមានគ្រោះថ្នាក់សម្រាប់ប្រទេសជាតិប៉ុណ្ណោះព្រោះថាការធ្វើបែបនេះស្មើនឹងទទួលស្គាល់ភាពមិនស្របច្បាប់របស់លោកហ៊ុនសែនដែលខ្លួនតែងតែចោទប្រកាន់កន្លងមកហើយក៏ជាការគាំទ្រឲ្យលោកហ៊ុនសែនប្រព្រឹត្តអំពើខុសឆ្គងបន្តទៅទៀតដែរចំណែកមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងលោកមេសវណ្ណរាបានលើកឡើងក្នុងកិច្ចពិភាក្សានេះដែរថាអ្នកដែលចង់ភ្ជាប់នយោបាយខ្លួនឯងជាមួយនឹងមេដឹកនាំបកកាន់អំណាចលោកហ៊ុនសែនគឺមានតែលោកសំរងស៊ីតែម្នាក់ប៉ុណ្ណោះព្រោះថាការបំបែកខ្លួនចេញពីស្មារតីសង្គ្រោះជាតិតាមរយៈគណៈបកភ្លើងទៀនដើម្បីចូលរួមការបោះឆ្នោតខាងមុខនេះគឺជាភស្តុតាងយ៉ាងច្បាស់ថាពួកគេកំពុងតែធ្វើនយោបាយតាមការចង់បានរបស់លោកហ៊ុនសែនលោកបន្តថាការលះបង់របស់លោកកឹមសុខាក្នុងពន្ធនាគារនិងការបិទសិទ្ធិសេរីភាពជាង4ឆ្នាំកន្លងមកនេះក៏ជាភស្តុតាងបញ្ជាក់យ៉ាងច្បាស់ដែរថាការតស៊ូដោយអហិង្សារបស់លោកកឹមសុខាគឺមិនបានបំរើផលប្រយោជន៍នយោបាយណាមួយតាមការចង់បានរបស់បកកាន់អំណាចនោះឡើយក្រុមអ្នកសង្កេតការណ៍រិះគន់ថានៅពេលលោកសំរងស៊ីងាកទៅគាំទ្រគណៈបកចាស់របស់លោកគឺគណៈបកភ្លើងទៀននៅពេលនេះគឺមានន័យគ្រប់គ្រាន់ហើយថាគាត់ជាមនុស្សតែម្នាក់គត់ដែលកំទេចស្មារតីសង្គ្រោះជាតិរំលាយកម្លាំងក្រុមប្រឆាំងដែលទាមទារឲ្យមានការផ្លាស់ប្ដូររបៀបដឹកនាំមិនត្រឹមត្រូវក្នុងគណៈបកកាន់អំណាចកន្លងមកនេះកាលពីចុងឆ្នាំ2020លោកសំរងស៊ីធ្លាប់បានរិះគន់ថាមន្ត្រីបកប្រឆាំងដែលបានទៅសុំសិទ្ធធ្វើនយោបាយឡើងវិញហើយនាំគ្នាទៅបង្កើតបកថ្មីគឺជាការចាញ់បោកនិងលក់ខ្លួនឲ្យលោកហ៊ុនសែនតែប៉ុណ្ណោះខណៈលោកសំរងស៊ីនៅពេលនេះត្រូវគេមើលឃើញថាកំពុងតែនៅពីក្រោយគណៈបកភ្លើងទៀនដើម្បីចូលរួមការបោះឆ្នោតជាមួយនឹងបកកាន់អំណាចទៅវិញ